សួស្តីបាទសួស្តីបងប្អូនទាំងគ្នាជាទីគោរពបាទមកជុំខ្ញុំបានផងទៅតាធូសានជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូ Art Ascended Mode Design ទាំងអស់គ្នាអូខេបងប្អូនទាំងគ្នាយើងបានជួបគ្នាទៀតហើយតាមរយៈ Mode Design នេះទៀតហើយអូខេឥឡូវបន្ទាប់ពីយើងថែមបានមែនទេកននេះឃើញថាវាគឺខ្លាំងគួរសមហើយវាមិនចូលលក្ខណៈថាខ្លាំងអីណាស់ណាទេព្រោះថាខ្ញុំតាមមើលស្ទីបស្ទងទៅវានៅតែចាញ់ពួកដុំថ្មពួកអីប៉ុន្តែគាត់ថាមេហោះគឺវារៀងខ្លាំងហើយវាខ្លាំងយ៉ាងត្រាក្រនដោយសារ skill វាវាយទៅរៀងឈឺហើយ skill វាដាក់រៀងលឿនវាដូចត្រាក្រនត្រាក្រន skill វាយូរយូរមែនតើអា skill អសស៊ីនោះក៏យូរអា skill អីក៏យូរតោះតោះហើយថ្ងៃនេះខ្ញុំនឹងរៀបចំអូឡើយចេះចេះចេះខ្ញុំជីត្រាជីមែនតខននឹងចុះព្រោះថាខ្ញុំត្រូវការយកមែនតខននឹងយកទៅវាយដែរយើងរៀបចំយកវាទៅវាយអាមេវាយវិននោះបងប្អូននេះអាវាយវិន 300k ជាងនោះអូខេមេវាយវិនហ្នឹងប្រហែលជាខ្ញុំត្រូវយកឥឡូវយើងយកសัตว์អីខ្លះឥឡូវយើងយកអានេះមួយនេះយកបយឡូយើងទៅព្រោះបយឡូយើងនេះក៏ឈាមច្រើនដែរបើជីការនេះឈាមតិចមែនតើណាអានេះដូចជាពួកឌីវីនអីមិនបាច់យកទៅទេពួកអានេះយកទៅយកទៅងាប់ឯដូដូរិចអីនឹងគួរយកទៅឲ្យអត់ទេនេះយើងយកទៅហ្មងណាយកទៅច្រើនវាយវាយកាន់តែឆាប់ងាប់អញ្ចឹងហ៎បងប្អូននេះចាអាកាសានេះឈាមតិចមែនតើណាយកជីការណាអូខេនេះខ្ញុំពឹងលើអាដុំថ្មនេះហើយព្រោះអាដុំថ្មនេះមានអារម្មណ៍ថាវាខ្លាំងជាងគេហើយអូខេវិញនឹងដូចឯនៅបុកពូបុកពោះភ័យដែរបងប្អូននេះមិនដឹងថាវាវាយឈឺអត់ទេយើងធ្វើមេនឹងដូចជាយើងធ្វើនៅនេះយើងធ្វើសោសោតមកបងប្អូននេះខ្ញុំលេងដូចខ្ញុំប្រាប់បងប្អូននេះអញ្ចឹងខ្ញុំលេងអត់សូវវាពេលទេលេងសោសោតហើយដើម្បីវាឆាប់ឲ្យវាឆាប់ចប់ដែរអូខេឥឡូវខ្ញុំធ្វើមកបាននេះអូខេបានតោះយើងរៀបចំវាយទាំងអស់គ្នាមុននឹងរៀបចំវាយខ្ញុំគួរតែត្រៀមលក្ខណៈទុកឲ្យបងប្អូននេះឲ្យបងប្អូននេះកុំភ្លេចឲ្យជួយ like ជួយ subscribe channel ខ្ញុំដាក់មួយផងបាទខ្ញុំបាទសូមអរគុណទុកជាមុនសូមអរគុណឥឡូវយកមែនតខឥឡូវយកទៅអីទៀតនេះតែប៉ុណ្្នឹងបានទេនេះដូចជាអត់មានអីត្រូវត្រៀមលក្ខណៈទេខ្ញុំមើលអានេះសិនចាំមើល Evo VC ហ្មងអញ្ចឹងឆ្នាំមើលមុនដូចស៊ី Black Pill ច្រើនណាអូស៊ី Black Pill 1000ណាអូ Black Pill យើងដូចជានៅនោះមានណានៅនោះដូចជាមានខ្លះយកបានវាវាយបោះវាយអីនឹងចេះតែសំចាប់រឿង Black Pill ហ្មងអូខេតោះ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 មកវិញឆ្ងាស់ចាប់ដើមសូសូតែម្ដងព្រោះយើងក៏អត់ដឹងធ្វើអីដែរបងប្អូននេះដោយសារអាយធីមមួយចំនួនគឺខ្ញុំបានរកវាសឹងតែទាំងអស់ហើយផ្ទះក៏យើងកសាងហើយដែរតាមពិតតែអត់ទាន់ហើយស្រួលបួលហ្នឹងមានអាកន្លែងខ្លះត្រូវបិទផ្ចិតបិទអីបន្តិចបន្តួចប៉ុន្តែអាហ្នឹងយើងមិនបាច់យកទុកដាក់អូយខ្ញុំស្រឡាញ់តែផ្ទះហ៎បងប្អូននេះអូខេតោះតោះតោះមិនបាច់នៅគិតច្រើននេះអានឹងគិតច្រើនវិញនាំមកឈឺលតែតែតោះឥឡូវខ្ញុំបិទអាហ្នឹងមកខ្ញុំតេឡេផតមកអូខេនេះយើងតេឡេផតមកកន្លែងនេះមកអូខេទីផតយើងបានមកដល់កោះហ្នឹងទៀតហើយមកដល់កោះហ្នឹងទៀតហើយមកដល់ភ្លាមមកចង់កៅឆាយទៀតមួយអ្ហ្មងវាញ៉ែញ៉ៃពេកណូណូណូភ្លេចបិទនេះវិញស៊ីមកកតុយខ្ញុំយកមេតខតទី1មេតខតវាស្រួលហោះបងប្អូននេះយើងហោះទៅហោះមកណាយើងជួយបាញ់ម្លើតិចតិចមកវាគ្រាន់បើដែរអញ្ចឹងហ៎បងប្អូននេះអូខេតោះតោះតោះឥឡូវយើងទៀនទាំងអស់គ្នាទី1គឺយើងយកសัตว์យើងបញ្ចេញសិនខ្ញុំយកមកមិញដូចជាច្រើនគួសមនេះអាបយលយអាឆើតគេមានតែអាផ្លយទៀតនេះអាផ្លយ
អូខេអា ploy នេះដូដូរិចឯងតមកគីងយ៉ាយ៉ា the lot នេះ the lot យើងខ្លាំងជាងគេអូខេឥឡូវខ្ញុំត្រៀមទុកមកហើយខ្ញុំគួរតបើក power ឲ្យវាពួកអានឹងចោលឲ្យអត់នេះអីក៏វាចេះបើកខ្លួនឯងនេះបងប្អូនខ្ញុំអត់ច្បាស់ដែរនេះខ្ញុំមិនដឹងថាពួកវាចេះបើក power ខ្លួនឯងឬមួយក៏តោះតែយើងបើកឲ្យបើវាបើកខ្ញុំវាអត់ច្បាស់ដែរបងប្អូននេះតោះតោះតោះខ្ញុំគាត់ទៅត្រៀមលក្ខណៈទុកឲ្យទេអាដូដូរិចនេះក៏ឈាមមិនច្រើនដែរបងប្អូននេះឈាមវាស្ទើរដែរអសាក់វិញចំនួនខ្ញុំចេះខ្លាចពាក់លីដែរហ្នឹងមានរបស់ច្រើនយកទុកមកសិនអ្នកខ្លាំងអ្នកខ្លាំងយើងហ្នឹងបងប្អូននេះមិនលេងសើចទេណាសិនអ្នកខ្លាំងអ្នកខ្លាំងជីកានេះគាត់ថាជីកា2ក្បាលនេះវាជីកានេះមួយជីកានេះមួយមួយឃីងយ៉ាយ៉ាមួយឆើតអូខេអានេះដូចជាបានមក level ទៀតខ្ញុំអត់ចោលហ្មងអឺយល់ល្អយើងយើងជួបគួរតែនេះហ៎អឺក៏ពិបាកមែនតោះលជីទៀតខ្ញុំមានសតទឹក experience យើងអាប់អស់អស់មកព្រោះយើងមិនបានអាប់អីក៏យើងបានអាប់នេះវាទេអញ្ចឹងហ៎បងប្អូនយើងអត់ដឹងទុកធ្វើអីនេះឡំមកកាណូគាត់ថាវាលេងឡើងហីបងប្អូននេះវាលេងឡើងហីទឹក experience នេះវាអស់វាដល់ម៉ាស់ស្មោវាហីអូអានេះមិនហ្នឹងអានេះមិនហីនេះដល់ឡតយើងហីវិញដាក់វាអស់អស់មកអាណាអត់តន់មិនបាន3 level ទៀតនេះអាហ្នឹងវាហិតតែជំនួយទៀតអានេះវិញយើងដាក់មកអស់មកទឹក experience មកកាណូវាយមេបានមកគោអូខេអញ្ចឹងមកអូខេដូចជាអស់ហើយតោះយើងត្រៀមលក្ខណៈត្រៀមលក្ខណៈអូខេនឹងមានអាណាងប់ងប់ឯងអឺអូខេអឺនៅខ្វះបាននេះទៀតអូខេបានហើយយើងបើក power មកអូខេចុះអានឹងដល់ពេលយើងបើកឲ្យឡើងសັດតនអត់នេះខ្ញុំអត់ដឹងថាឡើងតនឯអត់ទៀតហ្នឹងអើពួកអានឹងដូចជារៀង slow slow ដែរនេះខ្ញុំចង់បើកចឹងហើយខ្ញុំបើក power ចោលខ្ញុំខ្លាចដល់យូរពេកអូយខំសូសូដែរហ្នឹងខំសូសូខំសូសូដែរហ្នឹងត្រូវលឿនណែត្រឡប់វិញទៀតណែត្រឡប់វិញទៀតអូខេបើកផងអុយណែដូដូរិចវិញទៀតដូដូរិចវិញទៀតតែអានេះចេញមកដាក់ខ្ញុំមកមួយនេះខ្សែបាត់ឡើអេចេញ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 បើចេញ
ទៀតអូអូម៉ាយជីជ្រក់អើយម៉ាយជីជ្រក់អាលីងអើយម៉ាយជីជ្រក់ខ្ញុំថាដុំថ្មតាន់ឥឡូវចាប់អាលីងចាប់អាលីងម៉ាយជីជ្រក់អាលីអីសត្វទាំងប៉ុន្មានអាលីអីអូយោមែនតើខោចេះចេះលេលេមកតំណងជាងអូយមិនក៏ងាប់ណាស់បងប្អូននេះក៏ងាប់មែនតើចេះវាអត់ត្រូវវាឡងឡងល្អខ្ញុំខ្លាចតែវាដាក់ត្រូវហេរ៉ូពួកអានោះវាមានស្គីលដាក់ត្រូវហេរ៉ូចុយម៉ាចាំមើលបានវាមិនលេងខ្លាំងអត់ព្រោះសារដល់ថ្នាក់ហ្នឹងពាក់លីអស់លីងឲ្យសัตว์យើងហ៎ជាដូចហូរដែរប៉ុន្តែអារម្មណ៍នេះអត់ប្រហែលអាស្គីមួយសៃទៅនោះលឺសលេងនេះយន្តហោះចង់ទៅតោះដាក់អាសលេងវានេះគួរឲ្យខ្លាចបងប្អូននេះនេះអូចុះមកមើលស្រោគួរសមដែរណាអូអូអូម៉ែអាស្គីលុងវាហូរនេះម៉ែយូរទៀតអាស្គីបាច់រេសើវានេះហើយពេលវាចេញសលេងមកគួរឲ្យខ្លាចចុយមកហើយនឹងការងាប់ចេះមួយមួយចឹងមិញបានជុំជុំគ្នាវាយគ្រាន់បើអឺហើយចេះចេះងាប់បាអើយត្រូវមួយមួយហ្នឹងនៅឆ្នាំណាទេអាអត់ដឹងឆ្នាំណាទេបងប្អូននេះហើយឈាមប្រមាណឈាម300អឹមអានេះតាមមើលយើងគិចដល់ skill racer វាមួយបានណា skill racer វាមិញមានអារម្មណ៍ថាឈឺអូយើងប្រហែលនៅចាស់មួយមួយអញ្ចឹងបងប្អូននេះនៅចាស់មួយមួយអញ្ចឹងអូឃើញបងប្អូននេះអា skill racer វាហ្នឹងនេះធ្វើម៉េចគិចដល់ពី skill ហ្នឹងបានហើយចំតែបន្តិចណាតាមពិតគ្នាយើងងាប់ងាប់ដោយសារអាស្គីលហ្នឹងឯងអាស្គីលសាហាវមែនតើណានេះខ្ញុំវាយចិត្តងាប់ទៅបងប្អូននេះគាត់ទៅវាងាយងាប់តិចដោយសារមែនទៅខវាយអត់ធ្វើខោបងប្អូននេះធ្វើខោឯងស្នាយបើសិនខ្ញុំជាអដុំថ្មហើយវាកុំវាយចំហេរ៉ូវិញខ្ញុំយកអដុំថ្មគប់ព្រោះឆាប់ងាប់ជាងអាដុំថ្មគប់ឈឺណាវាយទៅឈឺទៅអូយសេតមែនតើមើលយើងដាក់គ្នាយើងមកកណ្ដោចេញមកដំបងនោះវាឡើងចង់ងាប់ដែរណាហើយស្គីលរេសើវានេះឪម៉ែអត់បានយូរទេចេញមកម្ដងម្ដងលេងចង់បានទីមកបាត់ឈប់ចេញសាហាវមែនតើណាខ្ញុំស្មានថាវាយបាត់ទៅសាហាវដល់ហាក់ហ្នឹងស្គីលលេខផ្សេងផ្សេងមិនសូវឈឺបានទេប៉ុន្តែវាដាក់អារេសើហ្នឹងឈឺហ្មងមិនមែនទៅបោះបាញ់ម្ដងហើយមើលឡើងត្រូវឯឡង់ឯ60អឹមយីមើល66ហីហេចាំម្ដងបានអឹមនោះបានតិចតិចមែនតើនេះអញ្ចឹងយើងវាយវាក្រងប់ខ្ញុំស្មានមិននោះបើមានគ្នានៅក្នុងវងមិនណាអាជីការមួយនោះវិញមិនបើសិនវាជួយដាក់ទៅស្រួលនេះលូបងប្អូនលឺសលេងនេះគួរឲ្យខ្លាចឯងនៅចិត្តទៅលឺសលេងឡងគួរឲ្យខ្លាចហ្មង
នេះនេះតអូអូបងប្អូនឃើញគាត់ត្រូវចំហាយវាតិចតិចណាព្រោះថាចំសុបវិញគឺលាយទៅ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 ហើយស្គៀបបានយូរអើម៉ែអត់ទៅស្គៀបនឹងលេងអីហើយវាខំយើងអត់សូវស្រក់ទេនិយាយទៅហូដល់ស្គៀបនឹងមួយហ្មងតែអញ្ចឹងនេះយើងបាញ់ត្រឡប់ទៅត្រឡប់មកអញ្ចឹងខ្ញុំបាញ់ព្រមឲ្យចំពីមុខវាដាក់ឲ្យចំផ្ទះបាល់វាចំឡងឡអត់ខ្លាចឯងខ្លាចតែស្គៀបរាលស្រើវានឹងមួយអាស្គៀបអើម៉ែឈឺអើម៉ែអានេះខ្ញុំសុទ្ធចំចំរហូតតែញ៉ាំកដាកដាមុខរហូតទុកមួយមួយវាចំចំល្អណាមិនគាត់ទៅវាសក់ជាងតិចតិចវាទៅស្រក់ចង់អស់ stamina ទៀតហើយអើយជួយជាប់ skill ស្អីវាទៅកន្ទាក់រហូតទៀតអឺអានេះបាញ់ចោលមួយបាត់ចំ skill វានោះកន្ទាក់ទៀតអញ្ចឹងបងប្អូនហ៊ីតដល់ធ្វើចាំបានស្ទះនេះអើឈោនៅពីមុខវាយវាដូចតើរួចទេអាលាយហ្មងអូយអើយ my god my god សល់8អឹមទេបងប្អូននេះ8អឹមទេចិត្តចិត្តចិត្តតស៊ូតិចម៉ែចុងក្រោយមានអធិរាជមែនទៅខွာទេមិនអាចវាយវាបានវាយវាបាននេះវាយទាំងចាប់បាទមិនវាយដូចទេបងប្អូននេះវាយគិចវាយគិចឃើញមែនទេខွာនេះស្រួលមែនតើខ្ញុំស្រួលជាងគេគឺវាបោះកោតហ្មងវាដូចវាយវិញបងប្អូននេះឃើញទេយើងចង់បាត់អីវាស្រួលមែនតើដឹកស្គៀមត្មងយើងត្រូវល្អទៀតដល់ចឹងយើងដាក់ទៅអត់ទៅអត់ទៅខានទេឃើញទេហើយសັດយើងក្រាប់ហ្នឹងទៅអស់ហើយបងប្អូននេះអ្នកខ្លាំងអ្នកខ្លាំងសັດមិនសមមកប៉ុន្មានអាលីខសល់អានេះស៊ីខ្ទេចនេះបងប្អូនលឺលឺសលេងអាហ្នឹងហើយចាន់ទីទីចេញផ្ទះមកនេះលឺសលេងនេះគាត់តែលឺក៏ស្រាវបងប្អូននេះស្រាវហ្មងហើយបើថាចំវិញយើងអត់កិច្ចទេនីហ្មងអត់តន់អស់គូដោតវាងាប់ហ្មងខ្ញុំគ្រាន់តែប៉ះចំហាយវាបន្តិចបន្តិចហ្នឹងតែចង់ពាក់កដាលអាពេលខ្លះហៀងជ្រុលនេះតោះទៅពេលអស់ទៀតអស់អស់ហ្នឹងចាំយើងវាយយើងកុំបន្ថយខ្ញុំឃើញអាស្គ្រីនផ្ទះវាមកនេះហក់បុកចំកដាលនេះអត់មានណាម៉ែដាក់ឈឺមកចង់តន់ភ័យឡំប្រឡងចង់សក់ចិត្តពីបងប្អូននេះគឺអូខេមួយនេះទៀតបែបវាខ្សាយហ៎ខ្សាយជីវ៉ាបដាជីវិតអានេះកំណាចត់ងាប់ទៀតអត់ងាប់ទៀតអត់ងាប់ទៀតអត់ងាប់ទៀតណាចង់ម៉េចឥឡូវចង់ម៉េចទៅសំបើមែនគាត់ទៅវាយវាម៉ែឡើងកន្លះម៉ោងចង់មួយម៉ោងមិនដឹងម៉ែបានអានេះពេញ1 2 3 4 5នេះយើងបានអាហ្នឹងហើយសម្រាប់យកទៅ Evo ហើយបងប្អូនគ្នាអូយ my god ហើយ my god ខ្ញុំមិននឹកស្មានថាវាយវាពិបាកអីពិបាកដល់ថ្នាក់ហ្នឹងនេះអស់លីងបងប្អូននេះអស់លីងនៅតែកុំថ្មមួយនៅសាកសពកុំមកគៀមសាកសពកុំមកគៀមសាកសពបោះមិត្តជនគេទៅតែគ្នាគេអត់មានណាមកប៉ះពាល់បានទេខ្ញុំត្រូវតែហើសាកសពយកទៅទុកវិញបងប្អូនយុទ្ធជនរបស់យើងអ្នកការពារដល់ខ្លាំងខ្លាអូអាថ្មវិញម៉ាឈាម9 10អឹមហ៎ងាប់អូយសាហាវមែនតើណាអូយសែតតែសែតតែ7 and a lot
800នេះនេះសសសទៅតាមមើលនេះគប់អាណាគេដកហើមស្អីអាឡបល់យកម៉ោស្អីមិនអត់តស្គាល់ស្ដីស្លាប់បាត់យើងប្រហែលជាងប់នំនំហ្នឹងគេអត់ឃើញយើងវាមិនដែលហ៎មិនបាត់ទាំងសាកសពទៀតទេជួយស្អីគេស្អីគេហោះមកក៏លងឹតមកអញ្ចឹងមាននំនេះអេខ្ញុំថាដូចជាងប់មនុស្សនោះហុយតានេះអូខេជីកាអានេះអែនសៀនទៅបានថ្មីថ្មីទៅហើយអូញាក់សាច់អានេះមួយទៀតអញ្ចឹងអត់ឃើញទេដូចជាខ្ញុំថាដូចជាងប់មនុស្សហ្នឹងចេះបាត់តាអស់ហលិកមិនបានឃើញសាកសពយកទៅទុកវិញទេអត់ឃើញបងប្អូននេះឃើញតែជីកាមួយជីកាងកក្រោយគេអីក៏អានឹងសាហាវវាយអាលីសាក់សពហ្មងព្រោះតាមខ្ញុំចំណាំវាដូចជាងាប់នំនំហ្នឹងឯងបងប្អូនអូទៅជួស្គីលអូអានេះស្គីលអាកញ្ញា 10k នេះនេះងាប់នំនេះកញ្ញា 10k នឹងស្គីលពោនផ្ទះលាន់ឡាសាអូយបយលយសូរីបយលយអញ្ញមអត់ដឹងស្មានថាអាមេនឹងវាយឈឺដល់ណាស់ហ្នឹងខ្ញុំគិតថាទោះវាវាយឈឺមិនក៏វាវាយឈឺល្មមហ្មងមកគ្នាយើងស្គីលខ្លាំងខ្លាំងខ្ញុំគិតថាអ្នកមកស្គីលអ្នកមកស្គីលអាចប្រហែលជាងាប់ខ្ញុំគិតអញ្ចឹងព្រោះខ្ញុំធ្លាប់យកដូដូរិចចូលមកវាយដាក់វាត្រូវទៅមកស្គីលវាអស់ឈាមមកកង់ទូចពួរសំខ្ញុំថាប្រហែលជាវាយមកផ្លែតងាប់ឯងឥឡូវចុងក្រោយចប់អាផ្លយទៅហើយទៅហើយបងប្អូននេះអាផ្លយជប់នៅដូចជានៅទៀតទេចុយដូចអស់លីងហ្នឹងថាសពបានតិចមែនងាប់ច្រើនហ្នឹងមាន3ហ្នឹងនៅទៀតនៅឃីងយ៉ាយ៉ានៅស្អីមកកណោទៀតដូចជានៅ2 3ទៀតនៅអាកាសសានដូចខ្ញុំបានយកមកផងអានោះសំណាងវាឈប់នៅណាទៀតទៅដូចអស់ហែអោះអត់ឃើញផងអត់ឃើញផងអានេះយកឲ្យអស់ហើយអូអាសាកសពនេះមកវាអត់មកវាអត់នេះបងប្អូននេះតើវាលាយបានយើងអាចយកបានអញ្ចឹងតើខ្ញុំកាប់ហ៎តើខ្ញុំកាប់មែននេះតើខ្ញុំកាប់វាបានវាចេញក្បោបមកឲ្យសាកសពហ៎អឺនៅណានេះនេះនេះអាโน่บัดบลึงอันดอลอดบัดเอ้ยเอออะเลียเซ็ดๆๆจอยมาไว้บัดนี่สหาวมั้ยคําอะเลียต้องบลึงติ๊ดโน่โอ้ตะสะสอบกัดคืนแน่โอ้ย my god อ้ายอ๋ออะลิงគ្នាយើងឥឡូវខ្ញុំរកសាកសពអត់ឃើញទៀតខ្ញុំថាដូចជានៅបងប្អូននេះអូនេះនេះដឡតអូខេគ្នាយើងដូចជាប៉ុណ្ណឹងនេះឯងដូចជាគ្រប់អស់ហើយណាខ្ញុំយកមកមិញដូចជាមានដូដូរិចដឡតដូចជាប្រហែលជាអេនៅជីកាមួយទៀតឯងនៅមួយទៀតនៅជីកាមួយទៀតនឹងឃើញចាចាឥឡូវឃើញខ្ញុំមកដឹងងប់នំណានេះឯងលឺថ្មនេះឯងនោះដូចជាមែនផងអឺនេះឃើញហើយយកទៅអង្អស់កំចោលបងប្អូននេះ
យកឲ្យវាទៅចាប់ជាតិនៅផ្ទះយើងវិញទាំងអស់អូខេតោះតោះតោះឥឡូវទីបំផុតយើងបានត្រឡប់ទៅផ្ទះវិញណាវាយវាយផងនេះជួយមែនតើអូខេ my home វាអត់យូរនឹងអីយូរទៅសារអញ្ចឹងហេហេហេអូគួតអស់លីងសត្វពួកនេះខ្ញុំដាក់ passive ទៅមិនត្រឡប់ទៀតវិញវានៅចំហាយនេះយើងអាសត្វផ្សេងៗក៏តាន់អាចយកចេញយកតែចែកនឹងចេញបានត្រាយនេះអាចែកណាអូខេចាំមើល Evo វាហើយវាខ្លាំងគាត់តែអត់ខ្លាំងទេរឿងហ្មងអាងាប់អស់មកកណោអីដើម្បីទៅវាមួយអូខេឥឡូវខ្ញុំដាក់បញ្ចូលបងខ្ញុំសូមរៀបរបស់តិចសិនបងប្អូនហេអូខេតោះហើយតោះឥឡូវខ្ញុំរៀបចំធ្វើវាមកខ្ញុំអត់ដឹងខ្វះអីខ្វះអីសង្ស័យខ្វះប្លេកភៀលហ្មងទៅខ្វះគេខ្វះបោះអេសេសគេបោះសេនគ្រប់អីតាអូសង្ស័យខ្វះនេះនេះអេនសិនតុកខែននេះឥឡូវអាទិភិចឈប់ខ្ញុំមើលសិនបងប្អូនគ្នាអាទិភិចមានគ្រប់អស់ហើយខ្វះឌីសែនខ្វះប្លេកភៀលខ្វះស្អីទៀតគេខ្វះអេនស៊ីនអេសែនអេស៊ីនអេសែនមិនត្រូវខ្វះអូខ្វះឆ្អឹងបងប្អូននេះខ្វះឆ្អឹងអូខេខ្វះឆ្អឹងហើយខ្ញុំខ្វះតុកខែនទៀតអូខេខ្វះខ្វះច្រើនគួសមដែរអូខេខ្ញុំយកព្រលឹងពួកនេះទៅទុកសិនពួកអត់ផ្សេងៗសង្ស័យចាប់ជាតិអស់ហើយនេះព្រលឹងទុកនៅក្នុងនេះអូមានអាខ្លះតាន់ចាប់ជាតិទេសិតព្រលឹងហើយបងប្អូននេះអឺមិញវាខ្វះនេះបាយខ្ញុំអាចវាយអានេះ2អីក៏មិនដឹងនេះបងប្អូននេះ1ឥឡូវសាក់ធ្វើមួយទៀតបើបាននេះអត់បានហងខ្ញុំត្រូវវាយអាហ្នឹងបើអត់វាយអាហ្នឹងទេអត់បានអាផ្សេងនេះត្រូវការអានេះអូខេប្រហែលជាត្រូវវាយអាឆ្អឹងដែរអាឆ្អឹងនេះប្រហែលជាខ្ញុំត្រូវវាយខ្ញុំវាយ2មកអូយមុននឹងខ្ញុំដូចជាខ្វះឆ្អឹងអូខេតោះតោះតោះឥឡូវយើងរៀបចំវាយហ្មងអត់ដឹងយកអីវាយទេនេះនៅសល់តែនេះមួយខ្ញុំគិតថាវាឈៀងតិចនឹងខ្ជិលយកវាទៅនោះអាយកមែនទៅខវាយវាខ្ញុំគិតថាប្រហែលជាអាចនឹងយូរប៉ុនមានតែមែនទៅខហ្នឹងរៀងខ្លាំងអើយើងគួរយកអានេះវាយនេះតោះឥឡូវយើងយកអានេះវាយហ្មងព្រោះអានេះ skill វាយ៉ាងឈឺជាងអូខេតោះ skill វាយ៉ាងឈឺជាងមែនទៅខបងប្អូននេះតែលប៉ាត់មកខុសទៀតអូបែកបាត់ទៀតហើយតែលប៉ាត់យើងអានោះបែកបាត់ទៀតហើយសង្ស័យវាយមួយវាយវិញហ្មងបែកត្រូវខុសទៅទៀតណាអូខេបានដល់វិញនិយាយទៅបើកអាស្រីមេធំធំនេះខ្ញុំគិតថាស្រួលទេលផតបែករហូតប៉ិនបើយើងមិនដាក់ទេលផតដល់ពេលយើងត្រូវការមកវាពិបាកយើងដាក់ទេលផតមួយទៅវាស្រួលតិចឈប់អើយទៅជាប់អាស្អីគេណានេះទៀតវ៉ៃ
ប៉ែហ្មងតប៉ែមែនណាណាគួរមួម៉ៅហ្មងងាប់ឯស្លាស់ទៅស្រីពួកអណ្ដែបានងាប់វាជាប់ស្អីនៅលើដៃទៀតដាក់នេះវាមិនជាប់ទៀតសាំពួកនេះនេះតលតលចែតអញ្ចឹងហ្មងអញ្ចឹងវានៅអត់សំណុកទេវានៅតាមមករឿងយើងអត់ឈប់អត់ឈរហ្មងកើតលឿនទៀតហ្វាយគេអស់ទេពួកអស់នេះហ្វាយដល់បន្តិចខ្ញុំកើតទៅវិញពេញនឹងទៀតអូខេខ្ញុំវាយអាមេនេះសិនគប់យល់ល្អខ្ញុំដាក់នេះទាំងអស់មកខ្ញុំវាយអាផានត្រមនឹងមួយសិនខ្ញុំខ្វះទីស្ទុយខ្វះទីគេអាបោកឌីសែននៅនេះអូខេខាងប៉ិតខ្ញុំត្រូវចង់វាយ2ហ៎បើលើមានបាន16វាយ1សិនគេយកមែនតខ្វាន់នឹងវាយសាក់មើលមើលលោកមុតដូចខ្ញុំយកជីកាអាអេនស៊ីនយកទៅវាយឥឡូវសាក់យកមែនតខ្វាន់វាយម្ដងមើលមែនតខ្វាន់វាវាយអត់ស្ូវឈឺបន្តិចប៉ុន្តែវាយអត់ស្ូវឈឺមិនក៏វាគ្រាន់បើដែរបោះចេញមកវាគ្រាន់បើត្រង់ថានៅលើអាកាសហើយមែនតខ្វាន់នេះដូចខ្ញុំប្រាប់បងប្អូនឃើញខ្ញុំស្រឡាញ់មែនតើស្រឡាញ់ត្រង់ថាវាបត់ចកូតងាយស្រួលនេះចង់ឆ្វេងចង់ស្ដាំចង់ទៅមុខចង់ត្រង់ហើយជាត្រង់វាថាទៅត្រូវហ្មងឃើញទេវាងាយស្រួលអញ្ចឹងហើយយើងចង់អោនអញ្ចឹងបានទេយើងបោក cover ដែរនេះឃើញទេនេះយើងចង់អោនជាមួយអញ្ចឹងបានទេនៅតែលើក្បាលទៅមកកប់យកស្បោះយកហ្មងនេះឃើញទេយើងបាញ់ទៀតហ៎ដាក់ទៀតមកយើងអត់ចង់មកយើងចង់តែបាញ់ពីលើអញ្ចឹងបានទេគាត់ណាស់គេវាចាំតិចយកទៅហូបាននេះម៉ួយអឹមឯងបាញ់ឡើងយ៉ាងអស់ម៉ានឯងវិញវាល្ងឹតពេកលើលេងឃើញបាត់ហើយទៅមកពាក់ក្រាលវិញវាងយូរអញ្ចឹងវាមានស្គីអសស៊ីហ្នឹងអាចតិចតចង់ដីហ៎มันមានអូខេចិត្តងប់មួយទៀតមួយទៀតមួយទៀតងប់អូខេបានម៉ែបាន6មិញចំណាយអស់2ឥឡូវបានវិញ6គឺអត់ចង់ចំណេញមិនហ៎វើអូខ្ញុំត្រូវវាយអាឆ្អឹងនេះទៀតទុកខ្ញុំវាយអាឆ្អឹងនេះសិនអាឆ្អឹងនេះប្រហែលជាខ្ញុំត្រូវវាយ2ខ្ញុំត្រូវវាយ Raptor 1វាងអស់ Raptor Raptor 1 Stego ចុះរកទើស្ទេហ្គោទីស្អីគេខ្លះទេវ៉ៃអឺនៅស៊ីស្អីគេខ្លះហ្នឹងតើឥឡូវវាយសិនកូននៅផ្ទះមិញវាអស់ស្ទេហ្គោឥឡូវជ្រុលទៅខ្ញុំវាយមួយសិនចេញមកលឿនមកណាចេះនឹងមកទៅចុះមកច្រឡំដាក់ស្គីលនេះអានោះចេញមកតិចងាប់អត់អូយចេះបានដែរបងប្អូននេះហ៊ូមអឺអត់បានផងបានតែឆ្អឹងទេបងប្អូននេះក្បាលអត់បានទេអាសាំមែនខ្ញុំថាដាក់អានោះចោលដល់ដាក់ទៅចៃដន្យអានោះវាចេញមកល្មមអានោះតែងាប់លឿនពេកអត់បងប្អូននេះតាមមកដល់ឥឡូវវាយស្ទេហ្គោមួយសិនអូខេឥឡូវខ្ញុំនេះមកវាយស្ទេហ្គោមកតោះវាយឥឡូវវាយតែស្ទេហ្គោមួយក៏បានណា
ាមែនតែនខាតអានោះអស់មួយអាសាយើងវាយឈឺឈឺខ្លាំងពេកវាខំធម្មតាចេះមកបានហ្នឹងអានោះរត់ទៅរត់មិនអាដាក់តោះទី1អូមកហើយនេះដល់វិញអញ្ចឹងមិនបាននេះគប់មកងឹតងឹតដល់ហ៎វិញអូខេខ្ញុំបិទនេះវិញខ្ញុំឲ្យវាស្វាងវិញតោះតោះតោះយើងត្រឡប់ទៅផ្ទះវិញអូខេទីផុតយើងបានត្រឡប់ទៅផ្ទះវិញចុយមកសោះសោះមិនអស់មកជាប់ទៀតនឹងចូលមកវាលបងប្អូននេះវាលស្អាតទេវាលស្អាតមែនតើមែនទេព្រោះខ្ញុំថា Evo Agent នេះអូខេតោះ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 ឥឡូវយើងរៀបចំទៅទាំងអស់នេះខ្ញុំថាខ្ញុំចង់ធ្វើវាយវិនមួយទៀតប៉ុន្តែអាវាយវិនមួយទៀតប្រហែលជាធ្វើអត់ទាន់ទេតាមមើលដល់សាមយើងខកខានដល់សាវាយអានោះច្រើនពេកបើសិនជាកុំវាយវាមានអីសង្ស័យផ្លាស់ខ្វះ Black Peel ទៀតប៉ះស្អីគេណយខ្វាយខ្វះមែនខ្វះ Black Peel ខ្វះ Bowsen អូអានោះស៊ី8នៅខ្វះ2ទៀតនៅខ្វះឯងខ្វះសម្បើមើលវិញគឺខ្វះមិនចេះចប់ហ្មងអូខេអង្គុយរោមួយថ្ងៃឥឡូវចាំមើលវាខ្វះអីទៀតមើលវាខ្វះអីទៀតចាំមើលវាខ្វះអីទៀតបកកែខ្វះមែនអឺដូចជាមួយនេះគេមកវាល្មមបានណាគាត់អង្គុយធ្វើវាឡើងមួយថ្ងៃអូអានេះរបស់ក៏ពិបាកវាយមេក៏ពិបាកអូខេតោះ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 យើងរៀបចំមកចែនយើងទាំងអស់គ្នាហើយចាំមើលវា Evo ហើយចាំមើលវាខ្លាំងខ្លាំងដូចអាមេវាអត់អាមេវានេះគឺខ្លាំងសាហាវមែនតើណាទៅទៅអស់ទៅអស់ទៅអស់ទៅអូកណ្ដាលស្លាប់ត្រេកអស់បាទសង្ឃឹមថាវាខ្លាំងដូចមេវាចុះព្រោះយើងបានអានឹងទៅខ្លាំងដល់ក៏យើងគ្រាន់បានទៅព្រោះលះបងសមាជិកមិញច្រើនអ្នកណាឡើង4 5អ្នកអត់មែនធម្មតាទេបងប្អូនអរគ្នាអូខេអូខេតោះឡើងចាំមើលទាំងអស់គ្នាចាំមើលបងប្អូនគ្នាអានេះ level 226ចាំមើលដល់ពេលលឹកទៅវាយម៉ែដល់ពេលទៅវាយបានឈៀបបាន6អឹមឈៀបបាន6អឹមអានេះមានម៉ោឲ្យស្រាប់ហើយយើងដាក់អានេះទៅបាន7អឹមខ្ញុំមិនដឹងថាវាខ្លាំងខ្លាំងទេណាឥឡូវសាកមើលសិនណាខ្ញុំថាឈៀបបាន20 30អឹមអីហើយទៅមាត់ងាប់ដែរតាអានេះខំមួយម៉ាត់លោ3បងប្អូននេះខ្ញុំអានេះពួកសេឡេស្ទៀលខ្ញុំខំពួកសេឡេស្ទៀលបាច់ហ្នឹងបាច់ហ្នឹងអានេះខំមានអារម្មណ៍ថាឈឺពួកពួកនេះអាចដាក់ពួកអាចចេះបាននេះអត់ទេអត់អត់បានផងអូខេដាក់បានចុយខំលេលេចុះអនុសັດយើងណាស់នោះអូសັດយើងមុននឹងនោះវាហោះមកអញ្ញែអញ្ញែខ្ញុំពេញនឹងដល់កហ្មងអា
ចាអាមែននខនោះមកនឹងធ្វើស្អីដែរនេះតើវាអាណាមកអញ្ញែញ៉ាញ់នៅផ្ទះណាអឺតោះលើកុំខ្វល់អាវានៅណានៅសិនខ្ញុំតេសជួយវាយវិននេះមានស្គីលអីគេនេះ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 ស្គីលអានស្គីលនេះខ្ញុំអត់ដឹងស្គីលអីទេចាំមើលយើងអឺចាំហើយចាំមើលជាងសាក់ទាំងអស់គ្នាឥឡូវខ្ញុំអាប់ឈាមសាក់របស់មើលវាឡើងអូអាប់ឈាមទៅឡើងអាប់ស្ទេមណាអាប់ស្ទេមណាឡើងឈប់អានេះមិនមែន celestial នេះមិនមែនផងឈប់ញុំហោកន្លែងណាឈប់ឲ្យឡើងស្ទេមណាតិចខ្ញុំអាប់ឈាមតិចទៀតមកអានេះអាប់ឈាមរៀងគ្រាន់បើតិចបងប្អូននេះអាប់ឈាមរៀងឡើងអត់ដោយពួកអាប់ផ្សេងផ្សេងពួកអាប់ផ្សេងផ្សេងអាប់ឈាមមកសើឡើងប៉ុន្តែនឹងថាវាតាមតាន់ខ្ញុំអត់ដឹងទេអាមកវានៅតែ500ហ្នឹងយើងអាប់មិនក៏វានៅតែ500ដែរតែយើងគ្រោះពួកឯងធំធំតិចយកមកតេសមិនដឹងពួកនេះទូចទូចពេកយើងខំមកម៉ាត់ម៉ាត់ងប់នោះទៀតដូចអាឡូស្រើជាមួយខ្ញុំហ្នឹងអានេះអាអាគ្រីហ្វីនគ្រីហ្វីនហត់ផុយទៀតនេះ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 អូខេឥឡូវជាមួយខ្ញុំខំមកយើងបាក់បាត់ទៅកូនតិចកូនបាត់ទៅស្រួលឯងម៉ៅស្ដាំម៉ៅស្ដាំនេះខ្លុំខ្លុំនេះមើលទៅគួរសមទេតាអអាតស៊ីនេះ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 អូយណងាយស្គីរាស្រើតបអើយអូយកុំដាច់ចិត្តចាញ់ស្ទាត់ចាញ់ទៀតតបអើយអញកាមកទៅអូអូនេះនេះនេះអូណាអូហូណាបងប្អូននេះស្ទាត់អាប់ទៅមិញហោះអើងាប់បងប្អូននេះងាប់អត់តន់អត់ចំហាយស្រួលបួលហ្នឹងមិនតន់អាប់ទៅមិញហ្នឹងងាប់បបោរៀសសាហាវមែនណាអាស្គីលមួយហ្នឹងប៉ុន្តែមានអារម្មណ៍រៀងភ័យទៅយ៉ាអាស្វានោះមិញវាយទៅហូរឈាមដែរជួយមហាសាហាវណាស្គីលអសូស៊ីអាហ្នឹងខ្ញុំអត់តន់បើក power ផៅអីផងអាហ្នឹងនឹងវាមាន power អត់មើលបើក power បានដូចគ្នាបបោរនេះម៉ែហើយញាក់សាច់ញាក់សាច់ហ្មងសាហាវណាស់អឺសាហាវដូចគ្នាវាយើងយកមកក៏វាសាហាវដែរឥឡូវខ្ញុំបើក power ហើយខ្ញុំមើលខ្ញុំផ្លុំមើលផ្ទះវិញអូខេមានអតអិចយេអត់មានទេតានេះតាមើលមានតាអសស៊ីនោះអសស៊ីនេះអូតើអីអត់មើលបងប្អូននេះមើលបើគាត់វាផងព្រាបអត់តន់ចាញ់ទេណានេះនេះទៅមើលវាចាញ់តើអូតើតើវាចាញ់ណាណាណាអូចាញ់ទេយកយកឡាវទៅទៅមិនដាក់ឲ្យត្រូវដាក់ឲ្យត្រូវទៅបងប្អូនចុយម៉ែនេះងាប់ទៅបងប្អូននេះងាប់ងាប់តិចអាហ្នឹងមក power ងាប់តិចអាបីនៅនេះងាប់ងោះចាំបានស្រាប់យើងគប់មួយវាអត់រួចទេបងប្អូននេះអូយសាហាវមែនណាអានេះមិនតន់អាប់ទៅមិនខ្ញុំអាប់ទៅមិនទៀតដឹងយ៉ាងណាអានេះនិយាយចាំមាត់វារៀងផុយបន្តិចបងប្អូននេះបើសិនជាយើងវាយមេធំធំអីតើយើងវាយគិចចាំមាន skill ហ្នឹងចាំដាក់ព្រោះ skill ហ្នឹងវាគូដោតគូសមដែរມັນនិយាយយូរទេនេះតិចទៅឡើងខៀវទៀតទៅនេះចុះអាហ្នឹងវានៅនឹងដៃយើងមាន skill ពិសេសអត់ចុះអសអិចអីចុះនៅដៃយើងបើយើងដាក់អសស៊ីចាញ់អត់ខ្ញុំគ្រាន់តែចង់ដឹងដាក់ celestial ហ្មងនេះគូចាញ់ដូចគ្នាបងប្អូននេះជាមួយខ្ញុំទំងងឲ្យត្រូវហ្មងអ្ហាអើយតបបានដាក់ដាក់គួយបើទៅទៅខ្លួនបានលូដូចកប៉ាល់ហោះកំពុងទៅចេញដើរចាញ់ណាចាញ់ណាចាញ់អូយបាក់ត្រងតិចអូបាក់ត្រងតិចអានោះបាញ់ទៀតចុយមកដាក់គួយនេះអត់ស្ទេមណាលីងអូយសាហាវណាស់
េលពួកនោះវាយយើងលោតតែ instant នឹងហូតចុយមក2ម៉ាត់ងាប់2ម៉ាត់ងាប់អ្ហាអូអូមកយើងបើក power តាមមើលខ្ញុំអាប់ stamina ទីទៀតមកមានអារម្មណ៍ stamina វាចុះសាហាវមែននិយាយទៅវាអាពួកអវ័យវិននេះវាអំភុយតិចខ្ញុំមានអារម្មណ៍ថាវាអត់ទៅតាន់ទេបើអវ័យសំខាន់នោះគឺ skill វាគឺឈឺសាហាវឈឺសាហាវណាស់ឥឡូវខ្ញុំអាប់ប៉ណ្ណឹងហើយខ្ញុំផ្លុំមើលមិនដែរអាចយកការបានអត់ទេបងប្អូននេះ skill វាក្រាពីអសស៊ីហ្នឹងគឺស្រាច់ហ្មងអត់ទេអត់មាន skill លើឈឺទេខំក៏អត់ទៅឈឺដែរខំបានប្រហែលហ្នឹងនិយាយទៅក្រាពី skill អសស៊ីហ្នឹងគឺស្រាច់ហ្មងគឺឲ្យលឺសលេងយកបងប្អូនខ្ញុំឆ្លាញ់លឺសលេងតែលើគឺអត់បង្ខំមកហ្មងបងចាញ់មកខំចាញ់មកហ្មងចាញ់មកអើយមកមើលស្រក់មើលស្រក់មើលឃើញបងប្អូននេះខ្ញុំក៏មែនបាញ់ខ្ញុំឲ្យហេបងប្អូននេះបាញ់មកអានេះមានមកមុំទុបវាមិនរួចទេធានាថាទុបមិនរួចហ្មងបងអ្នកគ្នាយើង3 4នាក់ខ្ញុំប្រាប់ឡាលេខសល់ហ្មងសាហាវមែនតើមានអាណានទប់វិហូចវាខ្លាំងយ៉ាងហ្នឹងអឺស្គីវាហូបពេកមែនទៅខ្វះខ្ញុំមកគាត់តែផ្លត់នោមដងចំវាតែបន្តិចទីមកល្មមល្មមចង់ពាក់កដាលបើអាលើកណាលីងជ្រុលដល់ចិត្តងប់ខ្ញុំហោះទៅវាងជ្រុលខ្ញុំនៅឆ្លៀតចង់ជះវាត្រូវនោះមានណាប៊ីសបងប្អូននេះប៊ីសតៃអានេះខ្ញុំអាប់ power វាយវាមួយវាយឈឺទៅដល់ខាងទៅដល់300ទេតាអត់នេះមានតែ2ហ្នឹងទេខ្ញុំថាបើមានច្រើនខ្ញុំប្រមូលទៀមទៀមស្រីស្លាប់អាបើអានេះដល់យើងខុសគុំអត់នឹងចង់ហើយនឹងចង់ឡើងចង់ឡើងចង់ឡើងតែមិនហត់លឺសលេងខ្លាំងទៅអើយដាក់ឲ្យចំទៅតតាច់បងប្អូននេះមិនទៅមិនអត់តនអស់ស្រួលនៅទៀតបាញ់បានយូរណាស់នោះនោះបើថាចំអីងាប់ហ្នឹងអាសត្វតូចតូចដល់លេខសល់មើលសាហាវមែនតើស្ដាច់ហើយវាយវិននេះស្ដាច់ហើយវាយចាញ់វាវាយចាញ់ដោយសារអាស្គីលអសនឹងដែរហើយហោះលឿនគូសំហោះនេះគឺមិនអន់ទេអស្តេមណាចុះគូសំពេលយើងបើក power ហើយយើងអត់បើក power អីដែរអូខេតក់ទីផុតយើងបានសម្រាប់មួយទៀតមិញសុំមើលមុខដល់កាញ់សាហាវវិញតិចមកអានឹងនឹងបាន Evo មកតង់ទៀតអត់ទេបែរជាអស់ហេដូចជាអស់ហេណាចុយមកមួយមុខកាចសាហាវអានេះកាចបាន skill ទេបើនិយាយរឿងតាន់ដូចជាមិនតាន់ប្រហែលទេមិនបានកាចយើង skill វាហ្មង skill វាមួយនិយាយចំ skill វាដាក់តែមក skill គឺចំដាច់បងសត្វយើងចំគឺដាច់ហ្មងអត់មានសល់ទេបងប្អូននេះតោះលើយើងបានត្រឡប់មកផ្ទះវិញផ្ទះខ្ញុំម្ដងណានេះផ្ទះដល់ពេលខ្ញុំបិទសៀលមើលឃើញណែត្រាគាត់ញ៉ាញ់ញ៉ាញ់ហត់អស់លីនោះអូខេតោះឲ្យវារត់អីរត់តោះបងប្អូននេះតោះតាមពិតខ្ញុំចង់ធ្វើនេះ Evo អានេះមួយទៀតអាវ៉ៃវិនរបស់យើងមួយទៀតប៉ុន្តែធ្វើអត់តន់បងប្អូននេះដល់សាញ់ខ្ញុំចំណាយពេលវាយអាមេនេះអស់ច្រើនមែនទែននេះអាវ៉ៃអាមេនេះហើយតម្រុំមកឈ្នះតម្រុំអីខ្ញុំកាត់ចោលហងអីផងបើចឹងវាយូរពេក
មែនតកយើងចេះទៅវាស៊ីតិចតិចពេកមានតែមែនតកយើងនៅសល់ក្រាប់ហ្នឹងគឺទឹកអស់ហើយអាផ្សេងផ្សេងបើយកទៅវាយដល់ទៅអស់ហើយព្រោះរសារពួកអផ្សេងផ្សេងពេលវាប្រើ skill មកវាមានចេះកិច្ចអីវាដាក់មកវាមិនចង់មិនឡងល្អល្អអញ្ចឹងឯងបងប្អូនគ្នាតោះឥឡូវវីដេអូនឹងសូមសន្មត slash ប៉ុណ្្នឹងសិនបងប្អូនគ្នាបាទជាចុងក្រោយនេះខ្ញុំបាទសូមអរគុណដល់បងប្អូនទាំងគ្នាដែលខំមកចូលរួមតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមដល់ចប់បាទហើយខ្ញុំបាទក៏សូមជូនពរបងប្អូនគ្នាឲ្យជួបតែសំណាងល្អសុខភាពល្អអនាគតប្រវល់នឹងរឿងបាយបាយបងប្អូនទាំងគ្នាយើងនឹងជួបគ្នាថ្ងៃស្អែកជាបន្តទៀត